សួស្តីបងប្អូនប្រិយមិត្តអ្នកខ្ញុំតាមដានស្ដាប់ព្រមានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាមហាជនសុំអោយលោកស្រីដេតម៉ាលីណាបកស្រាយរឿងសំគំនិតជាមួយអតីតអពុកក្មេកធ្វើបាបអតីតអកញ្ញាដួងឆៃដើម្បីជ្រាបកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងអត្ថបទព្រមាននេះសូមប្រិយមិត្តជួយ Subscribe ទាំងឡាយតោះបីចំណងស្នេហ៍រវាងអតីតអកញ្ញាដួងឆៃនិងអ្នកនាងដេតម៉ាលីណា ត្រូវបានបញ្ចប់នៅក្នុងចុងឆ្នាំ2020ក៏ដោយក៏នៅតែកើតមានរឿងប្រចាទាំងប្រទេសនិងមន្ទិលសង្ស័យថាអ្នកទាំងពីរបែកគ្នានោះអាចមកពីអ្នកទី3ការមានមន្ទិលនិងសង្ស័យបែបនេះប្រព្រឹត្តដូចគុណឌុងឆាយក៏ធ្លាប់បង្ហើបកាលពីនៅចាជាប្រសពថាដេតម៉ាលីណាមានអ្នកទី3 តែពេលនោះប្រដេចគុណឌុងឆាយមិនបានបង្ហើបថាមានឈ្មោះអ្វីឡើយដោយគ្រាន់តែដឹងថាទំនាក់ទំនងជាខ្នងក្រាស់មានបុណ្យស័ក្តិធំដូចជាសង្ស័យមែនអាចកំបាំងត្រូវបានទម្លាយកាលពីថ្ងៃទី 14ខែឧសភាឆ្នាំ2021ដោយលោកជំទាវខុងលីស៊ីនអាណាដែលជាអភិរិយាអង្គការឌួងងៀបថាអតីតកូនប្រសាទដេតម៉ាលីណានិងឪពុកក្មេក ឌួងងៀបបានចូលដៃចូលជើងគ្នាដើម្បីរៀបចំគម្រោងការជួនឆ្លីកេឈ្មោះលោកឌួងឆាយឲ្យវិនិច្ឆ័យទឹកទីនិងញុះញង់ឲ្យមានបាត់ល្មើសហឹង្សាទៀតផងខណៈដែលអ្នកទាំងពីរបានរៀបចំកាមេរ៉ានៅក្នុងផ្ទះជាច្រើនកន្លែងនិងបានអនុញ្ញាតឲ្យលោកឌួងឆាយទៅជួបហើយក៏ប្រើពាក្យពេចន៍ប្រមាថថាជាច្រើនដងក្នុងគោលបំណងធ្វើឲ្យលោក ຕົບກົມຫຶງມັນບານກໍປະຫຶງສາລະນຽງໃຫ້ກໍປະມົນວິດີໂອຕົກຊິພໍຕາມສໍາລັບດັກບັນຕຸກຫມົກເລືອຮູບລູກແຕ່ມະດອງບໍ່ການຮຽບຮູ້ຂອງລູກຈຸມຕຽວຄົນລີຊີອານາຊິການປັດນຸນີ້ຊິຕົງເວີດໍສະຫມົກຮູບໄດ້ມະນຸດຄົບຄືສຶ່ງແຕ່ມັນກູອຈືຖ້າອົກພົກຮຽນຖືບັບນີ້ຈົ່ງປົກກົນຄົນອ້າຍນຸໄລອົກງາດດວງຍິດ ពាក់ផ្កាយចាពាក់ផ្កាយពីរក្រសួងមហាផ្ទៃអាចធ្វើទៅបានព្រោះតែលួចមានស្រីឈ្មោះប្រាក់សៃហាដែលវេលលុយពីផ្ទះរាប់សិបលានដុល្លារទៅជួយសាច់ញាតិខាងស្រីរហូតបានខ្ពស់មុខខ្ពស់មាត់ដោយជាការទិញផ្ទះវិឡាទិញឡានប្រាំរយចិត្តឲ្យជួបឲ្យជួយឲ្យបងថ្លៃចូលធ្វើជាប៉ូលីសជាដើមហើយកូនប្រុសច្បងរបស់ លោកអកញ្ញាដួងឆាយដែលតែងតែប្រចាំប្រឆាំងមិនចង់ឲ្យឪពុកមានស្រីហើយព្យាយាមការពារម្តាយទើបត្រូវឪពុកកាត់ក្តីសាមមកខឹងសម្បាចាប់ពីពេលនោះមករហូតមានការរៀបគម្រោងបែបនេះនេះបើតាមការបញ្ជាក់របស់លោកជំទាវខុងលីស៊ីអាណាក្នុងសន្និសីទកាសែតសារព័ត៌មានកាលពីជប់ថ្ងៃ ទី14ខែឧសភាឆ្នាំ2021ជុំវិញរឿងសំគំនិតដែលលោកជំទាវអះអាងថានៅក្នុងសន្និសីទកាសែតនេះមិនទាន់បានមានការបកស្រាយពីលោកជំទាវដេតម៉ាលីណានៅឡើយទេយើងក៏មិនដឹងដែរថាហេតុអ្វីបានជាលោកស្រីមិនទាន់ចេញមកបកស្រាយនៅឡើយប៉ុន្តែលោកជំទាវខុងលីស៊ីអាណាធ្លាប់បានបញ្ជាក់ថាលោកស្រីដេតម៉ាលីណា បានទៀមទាត្រប់សម្បត្តិរួមមានផ្ទះ2កន្លែងមកចំនួនទាំង5ថែមទាំងលុយ50ម៉ឺនដុល្លារថែមទៀតពីលោកអង្គការឌួងឆាយទាំងអស់មិនត្រឹមតែប៉ុណ្ណោះទេបំណុលរួមបីលានប្រាំសែនដុល្លារបានឲ្យឌួងឆាយជាអ្នករកសងតែម្នាក់ឯងចំណែកប្រដេចគុណឌួងឆាយចុះតែខ្លួនទទេសង្ឃឹមសន្សំសុខផ្ទុយទៅវិញដេតម៉ាលីណាបានដាក់ពាក្យប្តឹងប្រដេចគុណឌួងឆាយ កាលនៅគ្រាជាគ្រហស្ថទៀតផងប្រការនេះត្រូវបានលោកជំទាវអះអាងថាផ្ទុយស្រឡះពីកិច្ចព្រមព្រៀងលែងលះគ្នាប្រការទី1ថាគូភាគីឯកភាពលែងលះគ្នាដោយសន្តិវិធីពាក់ព័ន្ធនឹងរឿងរ៉ាវមុនរហូតមកដល់នឹងថ្ងៃនេះចុះកិច្ចព្រមព្រៀងនេះគូភាគីឯកភាពគ្នាបញ្ចប់ដោយគូភាគីពុំមានលើកយកមកធ្វើការប្តឹងប្តល់ បរិហារគេគ្នាបន្តទៀតនៅថ្ងៃក្រោយទៀតបានឡើយបន្ថែមពីនេះលោកស្រីដេតម៉ាលីណាដែលលេចឮថាពូកែផឹកស្រានិងឆេវឆាវផងនោះបានអនុវត្តផ្ទុយពីប្រការ4អំពីកូនត្រង់ថាកិច្ចសន្យាបានផ្ដល់សិទ្ធិឲ្យលោកឌួងឆាយអាចយកកូនកូនទៅលេងបានប៉ុន្តែជាក់ស្ដែងនាងតែងតែ
đòn phân bị bạc nóng ca cho con con ngọc lên. Bánh hát đọc đá của cô khẳng lớn ý. Mô hát chôn bắn xong đông bộ ở lục trong tiểu định Malina. Chánh mộc mộc bọ sài bằng phứ đầm bay chung ra bằng tường sáng giấy. Chôn vinh ca bánh chạy vì ở tay tạm mặt đài khám ếch. Lục trong tiểu không lì xì ở ná. Thàn nợ sài bắn xa hát ca cho mùi ở bộ khám ếch. Rịp trong cung rung thuộc bà phát đại dịch quân đuông trái nụ. Trong bộ bây giờ mất đàn mình tuần bắn đáp lục trong tiểu lì xì ở ná. Nhi cứ chơi rương rao đo lọc chả đo lòng ắt vì lục trong tiếu để bàn bọ sài nâu ca thu sau là sắc cả sẹt nộp bên lũ cứ cốt ăn đặt con bọc quạt chẳng kháng bọ trâu mặt đai chả xâm tốt bọ trâu ở tay tạc phê đi chìa châu lọc đai chân nìa chùa mùi nâng ở bốc luôn anh thử bảo quạt chả đứa chân nàng bắt bộ đồng miên tiện tông tên nâng rương đi cứ mình tay bằng nắng đồng bài tụ lọc bàn bộ đồng miên thamay thamay bằng thai bì chân nói dịch xem tiết xong bây giờ mất chút chút sạp subscribe nâng like xong ở cốn nâng xong cực liệt.